និយាយត្រង់បងប្អូនមួយរយៈនេះជក់ប្រហោះយន្តហោះលេងសូវបានលេងឡានវិជាព្រោះនេះវាអារម្មណ៍មួយយើងរបៀបថា challenge ខ្លាំងមែនតើណាជាពិសេសប្រភេទ helicopter ដែលយើងអាចលេង 3D fly បានន័យថាយើងចង់ក្លាប់ដាំដូងទៅមុខមកជាហៀងឆ្វេងស្ដាំត្រឡប់មកក្រោយអីបានណាអែមខ្លាំងមែនតើបងប្អូនសំបីតែឥឡូវនេះខ្យល់ខ្លាំងមែនតើរបៀបថាគាត់នៅចង់ challenge នេះខ្យល់ទប់ទប់លំនឹងតែយន្តហោះមិនចង់ស្រួលផងតែចង់លេង challenge មានន័យបងប្អូនមួយយ៉ាងតែយើងនៅតែអាចលេងបានហើយឃើញអញ្ចឹងបងប្អូនកុំច្រឡំថាតម្លៃ3 4 5ហើយអត់ទេបងប្អូនតម្លៃអានេះដល់50ប៉ុណ្ណឹងតម្លៃអែមខ្លាំងមែនទែនអញ្ចឹងបើបងប្អូនគិតថាមានចេះថាបងប្អូនអាចស្ដាប់សលេងបានខ្យល់ខ្យល់បក់មកវឹបវឹបខ្លាំងមែនទែន អើ